ថ្ងៃនេះមកមើលសັດចង្រៃជាងគេដែលបងប្អូនជាកសិករតាំងពីជួបវាស៊ីដំណាំស្វាយស៊ីតេរ៉េនស៊ីខ្នោយសាមៗនេះស្វាយផ្អែមបងប្អូនចេញផ្ការឲ្យហើយវាស៊ីពីលើទៅហ្មងបើមិនជាវាស៊ីពីគល់មកយើងស្រួលធ្វើតែយើងដាក់ធ្នាំដាក់កបោលៀបអីទៅគឺវាបាត់ហើយប៉ុន្តែនេះគឺវាតិចពីចុងមកវាស៊ីពីចុងមកហ្មងបាទនេះបើមិនជាមនុស្សវិញគេហៅស៊ីខួរឆ្អឹងហើយគឺវាស៊ីគ្រប់មែកពីលើមកដែលមែកកំពុងចេញផ្ការចេញផ្លែបងប្អូនខែនេះគឺវាចេញ ហើយនេះគឺវាចាប់ដើម C អាមេផ្ការផ្ការនោះឲ្យគឺវាចោះ C តែម្ដងបើវាដើមនឹងក៏វាផ្អែមដែរមិនទៅស្វាយផ្អែមវាសាច់វាផ្អែមណាស់តាំងពីដើមឡើងបាទចាំអាសាត់នេះគឺវាចងរាយជាងគេហី C C ខ្ទេចខ្ទីហ្នឹងបើមិនជាមនុស្សគេຫາ C គូឆ្អឹងអានេះគឺវារកគ្លេយពីមេកមួយទៅមេកមួយបាទចាំឲ្យតែឃើញយើងត្រូវទៅកាប់តម្លែកចោលបើមិនជាធ្វើវាបបាក់ធ្វើពីលើទៅប្រយោដើមស្វាយជាង10ម៉ាយហីធុំ ប setScene ពីកុលតាយើងស្រួលទៅទេប៉ុន្តែនេះវាស៊ីពីលើមកម្ងគឺពិបាកធ្វើណាស់ឡើងកាប់តម្លាក់មកម្ងដើម្បីរវីឲ្យឃើញបងប្អូនដែលមិនដាច់ចាប់អរំដើមស្វាយរបស់យើងផ្លែផ្លែទៅជាងប់ចំឬក៏ងប់ផ្លែផ្លែងប់បាត់ម្ងគឺដោយសារពួកនឹងឯងវាស៊ីអញ្ចឹងឥឡូវនេះស្វាយកំពុងតែឲ្យផលហើយគឺផ្កាកំពុងតែចេញផ្កាមែនតើឥឡូវនេះវាចាប់ដើមស៊ីដាក់ធ្នាំពីក្រោមវាស៊ីពីលើមកវិញបងប្អូនបាទគឺ សាតនេះមហាចងរៃជាពិសេសដើមតរេនឬក៏ដើមលមុតអីហ្នឹងគឺវាចូលចិត្តឲ្យប្រភេទដើមឈ្ងុយឈ្ងុយហ្នឹងគឺវាចូលចិត្តហ่ะគឺឈឺក្បាលជាមួយអាពួកសាទនេះមែនតើឥឡូវនេះគឺចាប់ដើមកាប់មែកចោលបងមិនកាប់មែកប្រហែលជាសាវាស៊ីពីលើមកហើយយើងមើលអត់ចង់ដឹងថាវាស៊ីទេតើឃើញអាចធ្លាក់បាទឃើញឯងមែកមែកប្រ pend មែកដៃគឺវាស៊ីរុកប្រហោងធ្លុងដោយអីមិនដឹងគេដូចអសីបាត់ហើយអញ្ចឹងមានអីនឹងនោះទៀតតិចទៀតងាប់ទៅងាប់ម្ដងតិចម្ដងតិចងាប់ អកញីវាចាប់ដើមរុកស៊ីហ្នឹងបាទគឺអាដំណាំស្វាយផ្អែមហ្នឹងគឺវាចូលចិត្តហ្មងអាដើមស្វាយផ្អែមហ្នឹងបើដើមស្វាយជូរវាមិនស្ូវជាស៊ីទេចាស់តិចតិចហិទៅបាត់បើអាប្រភេទស្វាយផ្អែមហ្នឹងគឺធ្វើវាយ៉ាងម៉េចគឺវានៅតែមកស៊ីអានេះគឺវាចងរាយនិយាយទៅចងរាយមែនទែនហ្មងបងប្អូនទៅបានបងប្អូនតែជួបបញ្ហាហើយបើយើងស៊ីពិកុលទៅយើងស្រួលធ្វើវាទេតែបាននិយាយតែអានេះស៊ីបីលឺចុងឲ្យដើមស្វាយកពុះជាង10ម៉ែត្រហើយ ប្រហែលឡានទៅធ្វើពីលើមកណាស់បងប្អូនអញ្ចឹងមានអាកាប់មេឃយកមកពុះវាទេដើម្បីផ្ដាច់ពូចវាអរគុណច្រើន